Oh, now you're
Kenayao Anjanikaranayao Anontaran Ponyang Ketang Lokang Saketang Sopadepanna Kekona Samyotang Songkhyang Serasa Nyamiramitan Jasongkhyang Imesa Kare Api Poja Yami Sarane nasaha pancak sailan niyek
ទុតិយំបេមយំខន្តេវិសុងវិសុងរៈកម្មថាយៈទេសរណេនាសហបញ្ញាសីលានិយចាមៈតតិយំបេមយំខន្តេវិសុងវិសុងរៈកម្មថាយៈទេសរណេនាសហបញ្ញាសីលានិយចាមៈអនុគេហំកត្វាសីលំទេយនុផន្តេនមោតស្សៈភະគະវະតោ រហតោ សម្មាសម្ពុទ្ធស្សៈ នមោតស្សៈភະគະវະតោ រហតោ សម្មាសម្ពុទ្ធស្សៈ នមោតស្សៈភະគະវະតោ រហតោ សម្មាសម្ពុទ្ធស្សៈ នមោតស្សៈភະគະវະតោ អរហតោ សម្មាសម្ពុទ្ធស្សៈនមោតស្សៈភະគະវະតោ អរហតោ សម្មាសម្ពុទ្ធស្សៈនមោតស្សៈភະគະវະតោ អរហតោ សម្មាសម្ពុទ្ធស្សៈពុទ្ធិង សរណัง កច្ឆាមិ ពុទ្ធិង សរណัง កច្ឆាមិ ធម្មិង សរណัง កច្ឆាមិ ធម្មិង សរណัง កច្ឆាមិ សង្ឃិង សរណัง កច្ឆាមិ សង្ឃិង សរណัง កច្ឆាមិ ទេយំ ពេ ពុទ្ធិង សរណัง កច្ឆាមិទុតិយំវេពុទ្ធំសរណัง កច្ឆាមិទុតិយំបេតិហំមង សរណัง កច្ឆាមិទុតិយំបេធម្មំសរណัง កច្ឆាមិទុតិយំបេសង្ឃំសរណัง កច្ឆាមិទុតិយំបេសង្ឃំសរណัง កច្ឆាមិតតេយំបេពុទ្ធិហង សរណัง កច្ឆាមិ តតេយំបេពុទ្ធិហង សរណัง កច្ឆាមិ តតេយំបេតិហំមង សរណัง កច្ឆាមិ តតេយំបេធម្មំ សរណัง កច្ឆាមិ តតេយំបេសង្ឃំ សរណัง កច្ឆាមិ តតេយំបេសង្ឃំ សរណัง កច្ឆាមិ ទេសរណัง កហានัง បរិពុណัง អាមិត្តន្តេបាណាតិបាតាវិរិយៈនិសិកាបទាំងសមាធិយាមិបាណាតិបាតាវិរិយៈនិសិកាបទាំងសមាធិយាមិតនេតិនិវិរិយៈនិសិកាបទាំងសមាធិយាមិអតនេតិនិវេរមណីសិក្ខាបទាំងសម្មាទិយាមិកាមេសុមិច្ឆាចារាវិរិយមណីសិក្ខាបទាំងសម្មាទិយាមិកាមេសុមិច្ឆាចារាវេរមណីស
ឡានតយោមានជួយមកពីដាលេងមកពីសុខឆ្ងាយណាត់ក្រាប់ណាត់ក្រាប់តាតូនមានទៅណាបានទៅអត់បានទៅទេបានមានប៉ាសពតអាសពតមកអត់ទាន់មកដល់ជុំប៉ុណ្ណាវាបងលុយទេយោមកពីដាលេងសុខសบายមែនណាអត់សុខសบายវាអត់បានទៅចាំបានជាធរព្រះលោកថាលើកលែងណាមួយឲ្យត្រូវនឹងរឿងញោមញោមហ៊ានធរព្រះមានច្រើនលើកលែងណាមួយត្រូវនឹងណាមែនធរព្រះមានច្រើនលើកលែងណាមួយធរព្រះលែងណាញោមហើយញោមបានទៅអត់បានទៅណាស់ធរយូរហើយធ្វើបានយូរហើយហើយលើកធរលែងណាមួយត្រូវនឹងរឿងញោមបនប៉ុណ្ណារឿងដាលេងអត់សុខចិត្តទេរឿងដាលេងអត់សុខចិត្តអានឹងព្រះរត់ចេញពីវាអាចចាំងទុក្ខអនត្តាព្រោះត្រៃលក្ខញោមណាហ្នឹងហើយត្រៃលក្ខអូត្រៃលក្ខត្រៃលក្ខត្រៃលក្ខប្រែថាលក្ខណៈ3យ៉ាង3យ៉ាងសម្រាប់មនុស្សសត្វវត្ថុអវ័យវ័យនៅក្នុងលោកហ្នឹងគឺត្រូវទាំងអស់អត់មានខុសហើយញោមណាណាខុសលេខចាំងត្រូវអស់គ្នាប្រែថាមិនទៀងមិនទៀងតបមិនទៀងមិនទៀងយ៉ាងម៉េចអាលេខចាំងមិនទៀងឡើយណាអត់ដឹងទេមិនទៀងត្រង់ដែលថាញោមនិងកូនទាំងអស់គ្នាសង្ឃឹមថាទៀងអញ្ញោមកណាសង្ឃឹមថាទៀងថានឹងបានដើរលេងសប្បាយជាមួយគ្នាមួយកូនមួយចៅអត់មានមិនសង្ឃឹមនេះគឺថាសង្ឃឹម 100% មកហ្នឹងមកកណាសង្ឃឹមហើយសប្បាយទុកជាមុនណាញោមកណាណាសប្បាយទុកជាមុនចំណាយលុយកាក់អស់ប្រមាណក៏មិនស្ដាយអត់ទេហើយទៅបានជូនម្ដាយទៅជាមួយបងប្អូនតែសុបាយនៅទីកន្លែងហើយចង់សុបាយណាហើយសង្ឃឹម 100% ហ្នឹងបែរទៅជាមិនទៀងមិនទៀងបែរទៅជាប្រែប្រួលទៅជាអស់សង្ឃឹមទៅជាលែងសុបាយទៅជាការຕົកអញ្ញោមណានេះធម៌ព្រះឃើញអញ្ចឹងអញ្ញោមអញ្ញោមរៀនធម៌ព្រះយ៉ាងហោចណាស់ហើយយើងឃើញខ្លះខ្លះណាថាជីវិតរបស់យើងឥឡូវជួបធម៌ហ្នឹងធម៌ហ្នឹងគេហៅស្អីណាញោមចឹងធម៌ហ្នឹងគេហៅថាធម៌ត្រៃលក្ខត្រៃលក្ខណាញោមណាធម៌ត្រៃលក្ខគឺមិនទៀងទៀងអានិច្ចំប្រែថាមិនទៀងហើយតើមានអានិច្ចំមានទៀងទុក្ខังគ្រប់សុខទុក្ខังហ្នឹងហើយហើយតើមានទុក្ខังមានអនត្តាអនត្តាហើយញោមមកចឹងទុក្ខังប្រែថាម៉េចទុក្ខังទុក្ខังប្រែថាវាអត់ស្រួលវាអត់សុបាយអត់ស្រួលនៅក្នុងចិត្តអត់ស្រួលនៅក្នុងកាយអត់ស្រួលនៅក្នុងវាចាណាញោមជឿមកវិញកាលណាដូចជាមាត់ធំធំមាត់ធំធំខុសផ្លៃពីមុនណាញោមហ៎ចុះ
បើគេថោមយើងថោមដែរយាយអីអត់ទៅតុកមាននៅក្នុងជីវិតរបស់យើងហ្នឹងណាញោមកាលណាមានការប្រែប្រួលអ្វីមួយមិនដូចបំណងរបស់យើងមានសេចក្តីតុកហើយតើមានសេចក្តីតុកហើយគឺមានអនត្តាពីព្រោះអ្វីអ្វីគ្រប់យ៉ាងមិនមែនជារបស់ខ្លួនយើងគ្រប់គ្រងមិនបានអញ្ចឹងទៅក៏វាទៅតាមរបស់វាទៅណាសភាវៈវិយ៉ាងណាក៏វាទៅយ៉ាងនោះទៅណាយល់មកចាអញ្ចឹងធម៌ហ្នឹងហៅថាត្រៃលក្ខណ៍ណាយល់មកណាខ្ញុំចំណាំរៀនធម៌ហ្នឹងឲ្យយល់ធម៌នៅក្នុងជីវិតយើងអញ្ចឹងណាបាទត្រៃលក្ខណ៍លក្ខណៈ3យ៉ាងនៅក្នុងលោកយើងហ្នឹងมันចំពោះតែមនុស្សมันចំពោះតែសត្វគឺថាវត្ថុអ្វីៗគ្រប់បែបយ៉ាងទាំងអស់ហ្នឹងសុទ្ធតែមានត្រៃលក្ខណ៍ឃើញមកណាមានការប្រែប្រួលមានសេចក្តីទុក្ខនឹងមិនមែនជារបស់ខ្លួនកើតហើយប្រែប្រួលប្រែប្រួលហើយនឹងបាត់ទៅវិញញោមណាកណាហើយវិញគ្រប់បែបយ៉ាងអស់ដៃក៏ដោយឈើក៏ដោយថ្មក៏ដោយអ្វីអ្វីក៏ដោយនៅក្នុងលោកហ្នឹងស្ថិតនៅក្នុងត្រៃលក្ខណ៍ទាំង3ហ្នឹងញោមណាកណាបាទអញ្ចឹងញោមចេះព្រោះត្រៃលក្ខណ៍ហ្នឹងហើយអ្នកណាមួយដែលឃើញធွာត្រៃលក្ខណ៍ហ្នឹងជានិច្ចកាលនៅក្នុងអារម្មណ៍ជានិច្ចទេញោមណាអ្នកនឹងបានសម្រេចធម៌ចន់ពុះមកណាឃើញអ្វីអ្វីមិនទៀងឃើញអ្វីអ្វីទៅទុកឃើញអ្វីអ្វីមិនមែនជារបស់ខ្លួនអត់ចង់បានអីទាំងអស់អត់មានជាប់ជំពាក់អត់មានណាចង់បានញោមបានសម្រេចធម៌ចង់បានស្អីបើយើងចង់បានយើងជាប់ជំពាក់នៅក្នុងអារម្មណ៍តបអ្វីអ្វីដែលយើងចង់ជំពាក់នៅក្នុងអារម្មណ៍ហ្នឹងវាមានអនិច្ចំទុក្ខអនត្តាបើយើងមិនចង់ជំពាក់ទេយើងអត់មានទេណាយោចាបាទអញ្ចឹងអត់មានធម៌ទាំង3ហ្នឹងគឺបានសម្រេចធម៌ចន់ខួរណាយោមកណាបាទធម៌ទាំង3ហ្នឹងសំខាន់ណាយោណាសំខាន់មែនតើអញ្ចឹងយើងយល់ធម៌យើងប្រតិបត្តិធម៌យើងឃើញធម៌ទាំង3ហ្នឹងនៅក្នុងជីវិតរបស់យើងគ្រប់ពេលវេលាគ្រប់នាទីទាំងអស់យើងនឹងបានសម្រេចធម៌ណាញោមមកណាហើយយើងពេលច្រើនបំផុតយើងឃើញធម៌តិចណាស់ញោមជីវិតរបស់យើងនឹងច្រើនរស់នៅជាមួយវត្ថុផ្សេងផ្សេងណាផ្សេងផ្សេងឃើញធម៌វត្ថុផ្សេងផ្សេងរបស់ផ្សេងផ្សេងរស់នៅរាល់ថ្ងៃហ្នឹងណាញោមណាហើយបើសិនជាយើងរស់នៅជាមួយធម៌ណាយើងដោះត្រាយនៅសក្តិទុកនៅសក្តិកង្វល់នឹងច្រើនរហូតដល់លែងមានទុកនៅក្នុងវិលវត្តអសង្សារណាញោមណាអញ្ចឹងអ្វីដែលយើងរំពឹងទុកថានឹងបានហើយត្រឡប់ទៅជាមិនបានមកពីអ្វីអ្វីនោះវាស្ថិតនៅក្នុងត្រៃលក្ខធម៌ត្រៃលក្ខអូត្រៃលក្ខធម៌លក្ខណៈ3នៃលោកនឹងណាញោមណាយកខ្លះៗនឹងណាញោមយកប៉ុណ្ណឹងនិយាយសើប៉ុណ្ណឹងថ្ងៃនេះជា
ថ្ងៃប្រវោះ8កើតខែស្រាបឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី8ខែសីហាគឺសករាជ2019 8កើតត្រូវនៅថ្ងៃទី8ដែរណាបាទជាថ្ងៃសិលញាតិញោមពុទ្ធបរិស័ទបានជិះមកធ្វើទីរសាសនាសូមអនុមោទនាត្រៃអចំពោះបណ្ឌិតសិលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាថ្ងៃនេះសូមលើកយករឿងមួយមកចែកជូនញាតិញោមពុទ្ធបរិស័ទជាទីសម្ដាប់ឲ្យនឹងពិចារណាដើម្បីជាគតិជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនារបស់យើងរឿងហ្នឹងឈ្មោះហៅថារឿងនាងបតុមវតីដែលជាប់លឺយំអត់រឿងនាងបតុមវតីយំណាបតុមមានន័យថាម៉េចយំបបតុមៈឬក៏បតុមនឹងប្រែថាផ្កាឈូកកាឈូកបបតៃឬក៏បតុមបតៃនឹងប្រែថាស្ត្រីដែលមានផ្កាឈូកហើយមកស្ត្រីដែលមានផ្កាឈូកហើយហេតុអីបានជានាងនឹងមានផ្កាឈូកហើយផ្កាឈូកនឹងផ្កាឈូកយ៉ាងម៉េចចឹងសូមតាមដានទាំងអស់គ្នាយល់មកនៅរៀងរាល់ព្រឹកព្រហៀមនាងបតុមវតីនឹងតែងតែទៅធ្វើការនៅវាលស្រែនៅថ្ងៃមួយនាងដើរទៅតាមផ្លូវហ្នឹងក៏ឃើញស្រះពោពេញទៅដោយការឈូកការឈូកហ្នឹងរីកល្អញោមនាងក៏ស្រឡាញ់ពេញចិត្តនឹងការឈូកហ្នឹងក៏សម្រេចចិត្តចុះទៅក្នុងស្រះហ្នឹងបេះផ្កាឈូកហើយបេះផ្កាឈូករួចហើយក៏កាច់ផ្លិតឈូកហ្នឹងខ្ចប់ផ្កាឈូកហ្នឹងឲ្យឡើងពីស្រះដើរបន្តដំណើរទៅតូបរបស់នាងហើយពេលដែរនាងទៅដល់ខ្ទមក៏នាងយកលេខ500គ្រាប់ស្គាល់លេខញោមនាងយកលេខហ្នឹង500គ្រាប់ចប់នឹងស្លឹកឈូកពេលដែលនាងកំពុងតែខ្ចប់លេខនឹងស្លឹកឈូកហ្នឹងក៏ក្រឡេកទៅឃើញព្រះបច្ច័យកពុទ្ធកំពុងតែទ្រង់ហើយនាងឃើញព្រះបច្ច័យកពុទ្ធអញ្ចឹងក៏មានសេចក្តីជ្រះថ្លានាងយកកាឈូកហើយនឹងលេខដែលនាងខ្ចប់នឹងស្លឹកឈូកហ្នឹងទៅដាក់បាត្រព្រះបច្ច័យកពុទ្ធហ្នឹងពេលដែរព្រះបច្ច័យកពុទ្ធហ្នឹងទទួលនៅទេយទានរបស់នាងហើយក៏និមន្តដើរចេញទៅពេលដែរព្រះអង្គនិមន្តដើរចេញបានបន្តិចនាងហ្នឹងក៏នឹកភ្នកឃើញថាទេយទានរបស់នាងហាក់ដូចជាមិនសមគួរហាក់ដូចជាមិនសមរម្យអញ្ចឹងក៏ដើរ
ទៅតាមព្រះវិច័យគុពុទ្ធខាងក្រោយហ្នឹងដូចហើយក៏ពោលពាក្យដល់ព្រះវិច័យគុពុទ្ធនឹងថាបើពិតព្រះអង្គជាបព្វជាដល់ចម្រើនខ្ញុំព្រះករណាបានថ្វាយនៅការឈូកព្រមទាំងលៀកទាំងអស់នឹងហាក់ដូចជាមិនសមគួរសូមព្រះអង្គមេត្តាខន្តីអភ័យទោសផងខ្ញុំព្រះអង្គសូមសច្ចៈប្រាថ្នាថាដោយអំណាចនៃទានដែលខ្ញុំបកាណាបានធ្វើនេះក៏សូមបួងសួងការជាតិណានាឲ្យមានការឈូកនឹងត្របាទជើងខ្ញុំបកាណានឹងប្រហូតទោះបីជាខ្ញុំបកាណានឹងកើតនៅទីណាក៏ដោយហើយព្រះវិជ័យគុពុទ្ធនឹងក៏អនុមោទនាត្រេកអរសេចក្តីប្រាថ្នារបស់នាងនឹងទៅនាងនឹងដល់ពេលអស់ប្រជួនវាយុនៅក្នុងឋានមនុស្សនឹងទៅក៏បានទៅកើតជាទេពធីតានៅឋានទេវលោកនាងបានកើតជាទេពធីតាហ្នឹងនាងដើរទៅណាមកណាគ្រប់ជំហានទាំងអស់គឺការជួបនឹងផុសមកត្រប្របាទទីនាងនឹងរហូតហើយនាងបានកើតជាទេពធីតាហ្នឹងអស់បន់កាលណាក៏ចយត់ចុះមកកើតនៅមនុស្សលោកវិញហើយនាងមកកើតនៅមនុស្សលោកហ្នឹងមកកើតជាឧបបាទិកកំណើតញោមឧបបាទិកកំណើតហ្នឹងគឺកើតដោយអំណាចបុណ្យមិនមែនកើតនៅក្នុងផ្ទៃមាតានាងកើតហ្នឹងនៅក្នុងការឈូកញោមមកនៅក្នុងការឈូកនៅក្នុងការឈូកហ្មងអូការឈូកដែរកំពុងហើយនាងនឹងមកនៅក្នុងត្របកការឈូកដែលខ្ពុំនឹងនៅក្នុងស្រះមួយក្បែរជើងភ្នំនៅជើងភ្នំនោះមានតបម្នាក់តបសំណាក់ធរនៅក្នុងព្រៃភ្នំហ្នឹងហើយព្រឹកមួយតបហ្នឹងនិមន្តទៅលោកមុខពលមាត់នៅស្រះហ្នឹងហើយពេលដែរតបពលមុខលោកមុខលោកមាត់អីរួចអស់ហើយក៏ក្រឡេកទៅមើលឃើញការជួបកំពុំហ្នឹងយោហើយការជួបធម្មតាពេលព្រឹកគឺរីកឯងយោមកអូពេលព្រឹករីកការជួបផ្សេងផ្សេងនៅក្នុងស្រះទាំងអស់ហ្នឹងរីកយោហើយការជួបមួយហ្នឹងដែលនាងនៅហ្នឹងអត់រីកនៅកំពុំអញ្ចឹងរហូតប៉ុន្តែធំជាងការជួបផ្សេងផ្សេងកំពុំប៉ុន្តែធំជាងតើបោះហ្នឹងឃើញការឈូកចម្លែកអញ្ចឹងក៏កើតការសង្ស័យថាចុះហេតុអ្វីក៏ការឈូកហ្នឹងមិនរីកដូចការឈូកផ្សេងផ្សេងកំពុងអញ្ចឹងហើយធំជាងការឈូកដែលរីកផ្សេងផ្សេងក៏ចុះទៅកាច់ការឈូកហ្នឹងញោមពេលដែរតើបោះហ្នឹងលោកដៃទៅប៉ះការឈូកហ្នឹងការឈូកហ្នឹងរីកញោមគ្រាន់តែប៉ះការជូននឹងរីកហើយទៅពេលរីកទៅតបមើលឃើញនាងហ្នឹងនឹងតបការជូនហ្នឹងតបហ្នឹងឆ្លាញ់ហើយក៏កាច់ការជូនហ្នឹងមកត
ថារសាទុកនៅក្នុងអាស្រមរឿងហ្នឹងបញ្ជាក់ថាពេលដែលតបហ្នឹងយកនាងមកចិញ្ចឹមនៅក្នុងអាស្រមហ្នឹងស្រាប់តែតបហ្នឹងមានទឹកដោះខ្ញុំតែមានទឹកដោះក៏មានទឹកដោះតបហ្នឹងចិញ្ចឹមនាងទីរកាហ្នឹងនៅលើតបផ្កាឈូកហ្នឹងហើយចិញ្ចឹមដោយទឹកដោះរបស់គាត់ហ្នឹងហើយទឹកដោះរបស់គាត់គឺការដោយអំណាចនៃបុណ្យរបស់នាងហ្នឹងខ្ញុំតបចិញ្ចឹមថែរក្សានាងហ្នឹងគឺពេលដែលការឈូកចាស់ហ្នឹងវាស្វិតស្រពូនទៅក៏ទៅបេះការឈូកថ្មីយកមកឲ្យនាងហ្នឹងនៅលើរបស់ការឈូកហ្នឹងតរទៀតអញ្ចឹងខ្ញុំណាឯតបថែរក្សាអញ្ចឹងរហូតដល់នាងហ្នឹងចេះដើរចេះរួតអញ្ចឹងទៅណាខ្ញុំមកដល់ពេលនាងហ្នឹងអាយុ15ឆ្នាំមានព្រានព្រៃម្នាក់ព្រានព្រៃគឺអ្នកដើរព្រៃដើម្បីបោះបាយសัตว์ណាខ្ញុំក៏ប្រទះឃើញនាងហ្នឹងហើយព្រានព្រៃមើលឃើញនាងហ្នឹងស្អាតអូស្អាតដូចទេវតាណារូបរាងពណ៌សម្បល់អីដូចទេវតាខុសពីមនុស្សធម្មតាហើយព្រានព្រៃហ្នឹងក៏គិតថាទៅប្រាប់ដំណឹងហ្នឹងដល់ព្រះជាធម្មតាឃើញស្រីស្អាតមើលទៅដូចមិនសមនឹងមនុស្សធម្មតាតែញោមសមនឹងណានាដែលពូពោះជាមនុស្សធម្មតាអញ្ចឹងព្រានព្រៃហ្នឹងឃើញនាងហ្នឹងស្អាតលើគេលើឯងអញ្ចឹងមាននឹកឃើញតែព្រះរាជាមានព្រះរាជាទេមិនសមនឹងនាងហ្នឹងទៅទូលព្រះរាជាព្រះរាជាបានដឹងដំណឹងហ្នឹងហើយក៏មកថ្វាយបង្គំតបហ្នឹងសុំយកនាងហ្នឹងទៅធ្វើរាជាពិសេសនៅលើកំណរកែវញោមណានៅសម័យហ្នឹងគឺថាកែវហ្នឹងកែវមានតម្លៃកសាងវាំងកសាងប្រាសាទអីហ្នឹងគឺគេយកកែវទៅកសាងណាញោមដូចជាសម័យហ្នឹងគេយកកញ្ចក់ទៅកសាងអាគារខ្ពស់ៗអញ្ចឹងណាញោមប៉ុន្តែកែវសម័យហ្នឹងកែវមានតម្លៃមិនកញ្ចក់អញ្ចឹងណាញោមណារបស់គេមានតម្លៃតម្លៃលើហ្នឹងណាមកមិនដឹងកែវអីឬថាកែវអញ្ចឹងអភិសេករួចហើយក៏លើកនាងហ្នឹងជាអគ្គមហេសីមានន័យថាជាមហេសីខ្ពស់លើសគេទាំងអស់ជាមហេសីទី1នាងហ្នឹងរស់នៅជាមួយព្រះរាជានៅក្នុងវាំងហ្នឹងហើយក៏មានគរនាងមានគរគ្រប់ខែត្រឹមត្រូវអញ្ចឹងទៅក៏ប្រសូតគរមកប្រសូតគរមកកូនហ្នឹងក៏ឲ្យឈ្មោះហៅថាបតុមរាជកុមារឲ្យឈ្មោះហៅថាបតុមរាជកុមារហើយពេលដែលនាងប្រសូតគរបតុមរាជកុមារហ្នឹងនាងប្រសូតធម្មតាដូចយើងអញ្ចឹងប៉ុន្តែនាងមានកូន499ផ្សេងទៀតប្រសូតតាមរោមរបស់នាងតាមរោមប្រសូតតាមរោមរបស់នាងអញ្ចឹងកូនមួយឈ្មោះបតុមរាជកុមារប្រសូតធម្មតាដូចយើង
ហើយកូន499ទៀតនោះបសុតតាមរោមរបស់នាងបុត្ររបស់នាងនឹងសរុបទាំងអស់500យំហ៎1បសុតតាមធម្មតាហើយ499បសុតតាមរោមរបស់នាងអញ្ចឹងទាំងអស់500ហើយបុត្រនឹងសារប្រុសៗយំអត់មានស្រីសារប្រុសទេអត់កូនទាំងអស់ហ្នឹងអត់មានឈឺថ្កាត់ស្លាប់អីមួយណាទេញោមព្រោះទាំងអស់ទាំង500ហ្នឹងអាយុ15ឆ្នាំញោមដល់អាយុ15ឆ្នាំហ្នឹងកូនទាំងអស់ទាំង500ហ្នឹងក៏នាំគ្នាទៅលេងស្រះបោកករណីទៅលេងទឹកញោមអូទៅលេងទឹកនៅស្រះបោកករណីស្រះហ្នឹងមានសម្បូរទៅដល់ការឈូកស្អាតអីញោមបាទការជួសស្អាតណារីស្គូស្គីនៅពេលហ្នឹងពេលនៅស្រះហ្នឹងហើយពេលដែលកូនទាំងអស់ហ្នឹងលេងទឹកស្រះបោកករណីហ្នឹងទាំងអស់គ្នាមើលឃើញការជួសញោមមើលឃើញការជួសទាំងអស់គ្នាហើយឃើញយ៉ាងម៉េចការជួសហ្នឹងរីកហើយញោមហើយពេលរីកទៅស្លោកស្វាត់ស្រពូនរុះរោយបាត់ទៅហ្នឹងយកដាច់នៅលើទឹកហ្នឹងយកដើមឡើយរីកស្អាតល្អហើយក្រោយមកទៀតមកស្វាត់ស្រពូនហើយក៏បាក់ធ្លាក់នៅលើទឹកទៅឃើញផ្កាឈូកអញ្ចឹងមិនមែនគ្រាន់តែឃើញអញ្ចឹងគឺឃើញនៅក្នុងការពិចារណាធម៌ញោមពិចារណាធម៌យ៉ាងម៉េចចានាបំចានាធោយ៉ាងម៉េចមិញយំណាស់អត់ដឹងថាធោសម្រាប់ធោតើមិនអីនឹងយកធោអីមកពិចារណាកាត់ចាស់ឈឺស្លាប់ធោ3នោះតៃយៈណាចាស់ក៏មគ្គសាស្ត្រដឹងណាមួយមគ្គសាស្ត្រអេរខំក៏ធោដែលកូនទាំងអស់ហ្នឹងឃើញហើយយកមកពិចារណាគឺធោត្រៃលក្ខណ៍នេះញោមបាទធោះត្រៃលក្ខណ៍ហ្នឹងបាទអាត្មាលើកឡើងតាំងដើមជាប់នឹងរឿងញោមហ៊ានហ្នឹងគឺត្រៃលក្ខណ៍ហ្នឹងញោមការឈុះដែលរីកស្វត្ថពូនហើយក៏បាក់ធ្លាក់ទៅហ្នឹងគឺប្រត្រៃលក្ខណ៍ហ្នឹងឯងញោមណាបាទគឺឃើញព្រះធម៌យកប្រត្រៃលក្ខណ៍ហ្នឹងមកពិចារណាញោមគឺយកអនិច្ចំយកទុក្ខំយកអនត្តាមកពិចារណាគាត់ឃើញធម៌ត្រៃលក្ខណ៍អញ្ចឹងទាំងអស់គ្នាញោមក៏បានសម្ដែងធម៌ញោមបានសម្ដែងធម៌ចន់ពោះញោម500បានសម្ដែងធម៌ចន់ពោះទាំង500ឃើញធម៌ទាំងអស់គ្នាញោមម្ដាយនេះតែពេលស្លាប់ពីពេលនោះទៅញោមបាទក្លាប់ពីពីនោះទៅបានកើតជាមនុស្សហើយនៅក្នុងពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងគឺព្រះសម្ណៈគោដំរបស់យើងរាល់ថ្ងៃហ្នឹងគឺនាងបានកើតជានាងអបលវណ្ណាធិរីគឺថានាងនៅក្នុងធម៌នាងនៅក្នុងបុណ្យបានជួបប្រពន្ធបានជួបព្រះធម៌បានជួបព្រះសង្ឃរហូតដល់បានសម្រេចធម៌ណាញោមណាកូនទាំង500ហ្នឹងគឺកើតអំពីបុណ្យរបស់នាងណាញោមណាក៏កើតអំពីបុណ្យរបស់នាងគ
ឺនាងបានខ្ចប់លេខ500ហ្នឹងញោមនាងបានខ្ចប់លេខ500គ្រាប់ហ្នឹងញោមនាងនឹងរាប់គ្រាប់ទៀតណារាប់គ្រាប់លេខ500នាងរាប់គ្រាប់លេខហ្នឹង500ហើយខ្ចប់នឹងសាច់ឈូកហ្នឹងហើយយកទៅដាក់បាតព្រះបច្ច័យប្រពន្ធហ្នឹងញោមដោយអំណាចលេខ500ហ្នឹងបានទៅជាកូន500បានទៅជាកូន500ពេលញោមស្ដាប់រឿងហ្នឹងទៅចម្លែកញោមចម្លែកខ្លាចតាតែស្ដាប់ចម្លែកទៅញោមជឿជឿកូនមិនបានជឿណាខ្ញុំអត់ចាំទេគាត់បានស្ដាប់បើញោមជឿទាំងអស់ញោមហ៎បាននិយាយអត់ព្រះព្រះអត់កុហកផងមើលឃើញព្រះអត់រៀនតាមតាធ្វើបាបមកវិញថ្ងៃទៅតាមដល់ធម៌ព្រះអញ្ចឹងយើងស្ដាប់ទៅរៀនមើលទៅដល់ខ្លាដល់ខោរកគឺទទួលតោអត់បានមួយដែរទេអាស្រ័យស្រីមកអីតែជិតមកចោលអស់ហើយខ្លួនណាតែទៅណាតាមធម៌ព្រះអីទៅក៏រឿងហ្នឹងនិយាយពីអីញោមមកស្រុកទៅក្រៃមកនិយាយរឿងមកចប់ហើយឲ្យញោមស្រុកគេស្ដាប់បានរឿងយ៉ាងណាត្រូវពីដែរនិយាយពីស្អីត្រៃលក្ខណ៍និយាយអំពីការធ្វើទៀនណាញោមណានិយាយពីការធ្វើទៀនអវ័យអវ័យដែលនាងបន្ទុំម្ដងបានដោយអំណាចនៃការធ្វើទៀនរបស់នាងហើយអានិសង្ឃនៃតីទៀនរបស់នាងចំពោះព្រះបច្ច័យពុទ្ធចឹងមែនអត់ញោមមានកូន500ក៏ដោយសារតីទៀនរបស់មានមានផ្កាឈូកត្រជើងរបស់នាងនៅទីណាដែលនាងកើតនឹងក៏ដោយសារការធ្វើទៀនរបស់នាងបានអានិសង្ឃទៅកើតជាទេធីតាមកកើតជាមនុស្សលោករហូតដល់ទីបំផុតបានជួបពុទ្ធធម៌ប្រសង់បានសម្រេចធម៌ក៏ដោយទៀនរបស់នាងណាញោមទៀនរបស់នាងយ៉ាងម៉េចកូនរបស់នាង500កើតមកដោយសារលេខ500ណាមកការឈូកដែលត្រូវជើងនាងគ្រប់ភពដែលនាងកើតក៏ដោយសារលេខការឈូកដែលនាងបានដាក់ទៀនThank you.